ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍មកកាន់វគ្គបញ្ចប់សម្រាប់កម្មវិធីផលិតផលកម្ពុជានៅវគ្គនេះគឺយើងនឹងមានព័ត៌មានមួយលើកឡើងពាក់ព័ន្ធជាមួយនឹងសហគ្រាសផលិតអសត PPM និង Conferel បានបង្ហាញនៅសមិទ្ធផលថ្មីរបស់ខ្លួនដែលមានឈ្មោះថា Chem ឬក៏ប្រភេទទឹកញោរបស់កម្ពុជាបន្ទាប់ពីមានការស្រាវជ្រាវអស់រយៈពេល7ឆ្នាំរវាងអ្នកជំនាញកម្ពុជាជាមួយនឹងអ្នកជំនាញរបស់បារាំងដូច្នេះយើងទៅមើលព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងការស្រាវជ្រាវក៏ដូចជាការសម្ពោធនៅសមិទ្ធផលថ្មីនៃទឹកញោរបស់កម្ពុជានេះបន្ទាប់ពីសិក្សាស្រាវជ្រាវរួមគ្នាអស់រយៈពេល7ឆ្នាំរវាងអសតការីកម្ពុជានិងបារាំងសហគ្រាសបងប្អូន PPM និង Conferel ផលិតចេញនៅប្រភេទទឹកញោម្យ៉ាងឈ្មោះថា Chem ដែលសម្បូរទៅដោយសារធាតុ probiotic ធម្មជាតិមានជីវិតជាង50ប្រភេទដែលមានប្រយោជន៍សម្រាប់សត្វពាងកាយមនុស្សព្រមទាំងមានប្រភពចេញពីខេត្តកំពតនៃប្រទេសកម្ពុជាមានប្រសាសន៍ក្នុងសន្និសីទកាសែតនៅព្រឹកថ្ងៃប្រហ័សទី2ខែមិថុនានេះលោកអសិទ្ធបណ្ឌិតថៃលីអៀងជាស្ថាបនិកនិងជាប្រធានអគ្គនាយកសហគ្រាសផលិតអសិទ្ធ PPM និងក្រុមហ៊ុន Conferel បានថ្លែងថា Chem ជាសមិទ្ធផលថ្មីមួយទៀតរបស់ប្រទេសកម្ពុជាដែលបានទទួលស្គាល់ដោយស្ថាបនិកវិតម្លៃផលិតសរីរាង្គអន្តរជាតិEcoset International SA នៃប្រទេសបារាំងថាជាផលិតផលជីវសាស្ត្រធម្មជាតិផលិតចេញពីធម្មជាតិដ៏សម្បូរបែបនៅលើទឹកដីកម្ពុជាគុណភាពលើនឹងគេទទួលស្គាល់ហើយពីព្រោះ Ecoset នឹងគឺជាអង្គការឯករាជ្យមួយដែលគេទទួលស្គាល់ក្នុងសកលលោកអញ្ចឹងផលិតផលរបស់យើងគឺគេទទួលស្គាល់ទាំងក្នុងប្រទេសយើងនេះពីយើងបានទទួលអញ្ញាតប័ណ្ណពីក្រសួងសុខាភិបាលហើយប្រទេសនៅអឺរ៉ុបព្រោះអេកូសៀតគេបានបញ្ជាក់ហើយនៅប្រទេសអាមេរិកក៏អេកូសៀតគេបានបញ្ជាក់ហើយនិងប្រទេសអាស៊ីផ្សេងៗទៀតដូចជាប្រទេសជប៉ុនប្រទេសកូរ៉េជាដើមលោកអសតការីដូមីនិកកកម៉ុងនាយកទីផ្សារអន្តរជាតិនៃសហគ្រាសផលិតអសត PPM និងក្រុមហ៊ុន Conferel បានបញ្ជាក់ថាការសិក្សាគ្នាលេខលើកដំបូងរបស់ Chem នៅមន្ទីរពេទ្យមួយក្នុងប្រទេសកម្ពុជាទៅលើអ្នកជំងឺចំនួន57នាក់ដែលមានប្រព័ន្ធរាងកាយចុះខ្សោយមានអាយុចន្លោះពី21ដល់69ឆ្នាំដែលមានការឈឺចាប់ដោយការរលាកមានបញ្ហាប្រព័ន្ធរំលាយអាហារអាឡែស៊ីនិងពិបាកសម្រានបានបង្ហាញថា Chem មានប្រសិទ្ធភាពលើរោគសញ្ញាទាំងនោះទាំងពីប្រើបាន7ថ្ងៃហើយប្រសិទ្ធភាពនេះនៅតែបន្តនឹងស្ដែងចេញខ្លាំងបំផុតចាប់ពីរយៈពេល1ខែផលិតផល Chem របស់យើងអាចប្រើប្រាស់ចំពោះអ្នកជំងឺផ្សេងៗគ្នាដែលគាត់មានអាការៈរោគផ្សេងៗគ្នាពីព្រោះថានៅក្នុងផលិតផល Chem របស់យើងគឺវាអាចជួយសម្រួលចលនាការរបស់ពោះវៀនវាជួយពង្រឹងប្រព័ន្ធភាពស៊ាំវាជួយប្រឆាំងនឹងភាព stress វាជួយពង្រឹងនៅប្រព័ន្ធការពារធម្មជាតិក៏ដូចជាភាពរស់រវើករបស់រាងកាយជួយឲ្យយើងសម្រានលក់ស្រួលជួយបង្កើនអារម្មណ៍របស់យើងឲ្យកាន់តែស្រស់ថ្លានិងជាពិសេសគឺជួយធ្វើឲ្យមានតុល្យភាពរវាងមីក្រូបនៅក្នុងពោះវៀនរបស់យើងលោកសាស្ត្រាចារ្យចូនីវ័តតាន់ប៊ុនស៊ុយនឹងជាអ្នកស្រាវជ្រាវផ្នែកកសិកម្មនៃអាជ្ញាធរជាតិអប្សរាដែលបានចូលរួមក្នុងការស្រាវជ្រាវអំពី Chem ក្នុងមន្ទីរពិសោធន៍របស់សហគ្រាស PPM បានបញ្ជាក់ថាក្នុងការស្រាវជ្រាវរយៈពេល7ឆ្នាំមកនេះគេបានជួបឧបសគ្គជាច្រើនប៉ុន្តែការព្យាបាលរបស់លោកនិងលោកអសិទ្ធបណ្ឌិតហៃលីអៀងទើបធ្វើឲ្យគម្រោង Chem នេះបានសម្រេចនឹងជោគជ័យនៅថ្ងៃនេះបាទផលិតផល Chem នេះគឺថាការពិតទៅខ្ញុំបានសាររបងជាមួយអ្នកកើតអេតនៅខេត្តសៀមរាបបាទក្នុងរយៈពេល4ឆ្នាំហើយហើយខ្ញុំមកបន្តជាមួយលោកអៀងនៅប្រើ Chem នៅកពតនេះហើយគាត់បានយកទៅសាកល្បង
នៅពេទ្យប្រកេតមេលៀបាទឃើញថាលទ្ធផលយើងទាំងពីរហ្នឹងប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែលទ្ធផលដែលជាក់ស្ដែងនៅប្រកេតមេលៀនេះយើងបានធ្វើការបកស្រាយជាវិទ្យាសាស្ត្រហើយចំណែកខ្ញុំនៅសៀមរាបគាត់តែឃើញលទ្ធផលអញ្ចឹងទេអត់បានបញ្ជាក់ពីរឿងថាប្រមាណភាគរយប្រមាណភាគរយតែចំណែកធ្វើការជាមួយលោកយើងនេះគឺថាយើងបានឃើញលទ្ធផលច្បាស់លាស់ហើយជាពិសេសយើងបានទៅពិសោធន៍នៅស្រុកបារាំងហើយដូចជាបានពិសោធន៍នៅក្នុងសហគ្រាស PPM នៅចំចៅនេះដែរវត្តមានរបស់ Kem ឬទឹកញោដែលផលិតក្នុងប្រទេសកម្ពុជាលើកដំបូងដោយសហគ្រាស PPM និង Confirel នៅពេលនេះមិនមែនជាប្រភេទអាហារបំពន់ដែលមានតែមួយគត់ក្នុងប្រទេសកម្ពុជានោះទេព្រោះថាមានក្រុមហ៊ុនក្នុងស្រុកជាច្រើនបាននាំចូលនិងកំពុងចែកចាយផលិតផលប្រភេទនេះជាច្រើនឆ្នាំមកហើយក្នុងប្រទេសកម្ពុជាថ្មីបើយ៉ាងនេះក្តីលោកអសិទ្ធបណ្ឌិតហៃលីអៀងបញ្ជាក់ដោយសុតិធិនិយមយ៉ាងដូចនេះថាមាសមិនដែលខ្លាចភ្លើងទេហើយយើងទឹកញោរបស់យើងនឹងយើងមិនមែនគ្រាន់តែថាយើងជឿថាប្រទេសកម្ពុជាយើងនឹងគ្រប់គ្រងនឹងទេឬសកលលោកក៏លោកចឹងគឺថាគោលដៅរបស់យើងនឹងមិនមែនត្រឹមតែប្រទេសកម្ពុជាយើងទេដោយថាផលិតផលយើងនឹងជាផលិតផលមានលក្ខណៈពិសេសហើយជាពិសេសយើងបើសម្រាប់កម្ពុជាយើងយើងជាផលិតផលមួយដែលយើងមានតម្លាភាពយ៉ាងច្បាស់ព្រោះយើងដឹងថាផលិតនៅទីណានៅកន្លែងណាហើយញោយើងយកពីមកពីណាវាខុសពីផលិតផលបរទេសពុទ្ធប្រជែងជាមួយនឹងផលិតផលទឹកញោដើម្បីការពារនៅសមិទ្ធផលថ្មីដែល PPM និង Confirel បានបង្កើតឡើងនេះលោកអសិទ្ធបណ្ឌិតហៃលីអៀងបានបញ្ជាក់ថាលោកកំពុងដាក់ពាក្យស្នើសុំកម្មសិទ្ធិបញ្ញាសម្រាប់ផលិតខេមជាលក្ខណៈសកលតែម្ដងដោយសារតែខេមត្រូវបានបណ្ដោះបណ្ដាលមេដែលផ្ទាល់នៅខេត្តកំពតនៃប្រទេសកម្ពុជាតាមរយៈការស្រាវជ្រាវខេមហ្នឹងគឺយើងបង្ហាញនៅផលិតផលមួយដែលយើងធ្លាប់ស្គាល់ទាំងអស់គ្នាហើយយើងមិនបានដឹងថាតម្លៃរបស់ធម្មតាយើងនឹងគឺវាធំធេងហួសដែលការស្មានរបស់យើងព្រោះយើងភ្លេចថាគេមនឹងយើងនឹងសុំកម្មសិទ្ធិបញ្ញាក្នុងលក្ខណៈជាសកលលោកដោយសារតែមីដែលយើងបណ្ដោះនឹងគឺយើងបានបណ្ដោះនៅខេត្តកំពតអញ្ចឹងគឺថាជាមីមួយដែលមានតែចេញពីប្រទេសកម្ពុជាយើងសូមបញ្ជាក់ថាផលិតផលខេមនេះគឺជាផលិតផលថ្មីមួយទៀតរបស់សហគ្រាសក្នុងស្រុក PPM និង Confirel ដែលទើបបញ្ចប់ការសិក្សាស្រាវជ្រាវជាផ្លូវការនិងដាក់ឲ្យចរាចរក្នុងប្រទេសកម្ពុជាក្នុងខែមិថុនាឆ្នាំ2016នេះបន្ទាប់ពីក្រុមហ៊ុនខ្មែរក្នុងស្រុកមួយនេះបានឈរជើងយ៉ាងរឹងមាំក្នុងប្រទេសកម្ពុជាក្នុងការផលិតនិងនាំចេញឱសថទៅកាន់ទីផ្សារអន្តរជាតិនិងផលិតកែច្នៃផលិតផលជាច្រើនពីម្រេចកំពតនិងស្ករត្នោតកំពង់ស្ពឺដែលកំពុងដណ្ដើមបានចំណាយទីផ្សារជាតិនិងអន្តរជាតិចាប់បន្ទាប់ពីលោកអ្នកបានតាមដានទស្សនានៅព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងការបង្ហាញនៅផលិតផលប្រភេទទឹកញោរបស់កម្ពុជាហើយសម្រាប់ព័ត៌មានរបស់យើងនៅក្នុងកម្មវិធីផលិតផលកម្ពុជាក៏បានឈានចូលដល់ទីបញ្ចប់ដែរនេះខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកតាំងពីដើមរហូតដល់ចប់នៅសប្តាហ៍ក្រោយកម្មវិធីរបស់យើងនឹងពំនាំនៅព័ត៌មានថ្មីៗដែលពាក់ព័ន្ធជាមួយនឹងផលិតផលដែលផលិតឡើងនៅក្នុងស្រុករបស់យើងជូនលោកអ្នកបានតាមដានទស្សនាជាបន្តហើយគណៈភ្នាក់ងារក្រុមការងារកម្មវិធីផលិតផលកម្ពុជាសូមអរគុណសូមគោរពលា